រឿងយុទ្ធនាការចាក់វ៉ាក់សាំងការពារជំងឺរលាកខួរក្បាលរីករាយទស្សនាដូចតទៅឈាមខ្មៅមួយតង់ស្រងអណាថាជាថាលេងបតក់ឲ្យពីរតក់ឲ្យមីអូនអីម៉ាក់នៅណាមីអើអឺកូនបើអាកូនពេជ្របានកូនពីរក្រាត់ណែទៅចំណេញម៉េចកូនណាកូនអើយបាកូនពីរដូចមានមាសប៉ប៉ិនដងទុំ20នៅលើផ្ទះណែមងាយឯងធម្មតាខ្លះបានចង់បានកូនប្រុសមួយស្រីមួយដូចយើងតែអត់ចេះពេជ្រអត់បានទេអីគេច្រៀងក៏បានរាំក៏បានចេះច្រៀងបាត់អីខ្លះកូនបើចេះច្រៀងបាត់ថៃចេះច្រៀងបាត់ថៃចេះបាត់ថៃទេចាអត់អាតួចេះច្រៀងបាត់អីកូនចេះអត់កូនអអត់អត់ខោច្រៀងទេតិចខោច្រៀងទៅអាតួរាំអាតួកូនរាំជួយមើលចាំដឹងមើលមកក្បាច់មើលវាមិនដែរកូនពូចម៉ែទឹកមិនក្រៅអើតោះ1 2 3មើលធ្វើអីថាថាយើងជាងរស់ໃສបែបែបែថាហើយរអ្នកបើនេះចាចាយើងជាងໃຈបោះខ្វាបានចេះហើយចេះហើយចេះហើយដឹងហើយអត់ទួជាបាត់អីកូនជាងបាត់អីហើយកូនឯងចេះបោះអត់បោះថៃមិនដឹងគេថាមិនខ្លះណាគេថាមិនខ្លះដឹងអត់ដឹងថាអីបន្តពីណាក់មតៃហ្នឹងសង្ស័យចេះតែប្រឡំអាយអើទៀតទេអញខ្វាយខ្វាក់ខ្វាយខ្វាក់អត់ឃើញមីអូនមីអូនចិត្តចិត្តផ្ទះច្រៀងហ្នឹងឥឡូវលេងអីគេទៀតកូនចង់លេងអីចង់ច្រៀងអីទៀតចង់លេងចាក់ទឹកដងលេងចាក់ទឹកដងមីឡូមីឡាហ្នឹងគេចាក់ម៉េចតែលេងមួយម៉ាក់លេងមួយម៉ាក់ចុចចាក់ម៉េចចាក់ទឹកដងគេចាក់ចែចាក់ទឹកដងមីឡូមីឡាកតុយត្រៃថ្លាច្បាអូចេះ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 គេចាក់ចេះចាក់មិនចាក់ទឹកដងមីឡូមីឡាកទួយត្រីប៉ានាងអុកអបចាំថងពុកសេចទៅហូណែហូធំនឹងបានឯងប៉ាប៉ាលេងឲ្យនឹងអត់សប្បាយហងចាំលេងជីដំរីវិញលេងជីដំរីមានអ្នកធ្វើដំរីចាយកមិនកូនឃើញប៉ាឯងជីដំរីមួយម៉ាក់អូអញនោះចាប់ដោយហើយកូនឯងដេញឲ្យតាក់ឲ្យកូនហ្នឹងជីដំរីពីកាចាយកមិនកូនឃើញប៉ាឯងជីដំរីអត់ដោះឲ្យរស់អាយហើយហើយជិះមួយម៉ាក់អូហើយធ្វើម៉េចហើយធ្វើម៉េចទៀតអីញ៉ែហើយមួយនេះចាំប្រោប្រោអើវាទាំងអស់ហ្មងនេះកូនឯងខាងយកមិនដេកអីហ៎ហេតុថាកូនឯងគេចកូនដេកលេងចាប់ហេតួឃើញអីខ្លះកូនកូនឃើញតាមតួឃើញតាតួអូចាប់បាត់ហើយមកអាចចេះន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 េះតែគេអូយអីលេងចឹងកូនរឹងពោះហ៎ឯងខ្លុំកូនវាឲ្យវាចាលេងចឹងចឹងវាក្មេងវារឹងក្បាលពោះនេះយាតសាយអស់ហើយផ្លុំឲ្យវារឹងឯងផ្លុំមើលខ្ញុំស្អីចេះផ្លុំឲ្យវាឆ្អិនដសៃនេះផ្លុំអញមួយអូគួតបើមរំតៃអើយសប្បាយសប្បាយចិត្តសិខូចខែនេះជាប់លេខហ្មងចាប់លេខ1ចាប់កូនបើចាប់លេខ2ចាប់លេខ2ចាប់លេខ2ខាងអីខាងអីខាងលេខ1អញហ្នឹងកូនហ្នឹងកូនទៅរៀនដល់វាយគេរហូតអាទៅរៀនដល់វាយគេរហូតទៅរៀនដល់វាយគេរហូតអាវាតួចឹងហើយតួវាយរហូតអើយបានកូនរៀនឆ្លាតឆ្លាតដូចអ៊ូចឹងណាកូន
កាលពីប៉ានៅក្មេងប៉ាមិនអួតនិយាយពីថាប្រែជាប់លេខតិចមិនហេបងពុំមានសេចក្តីសុបាយចិត្តមែនអើអ្នកគ្រូពេទ្យជំរាបសួរបលែងលេងមួយកូនថ្ងៃហ្នឹងថ្ងៃសៅរ៍អាចូលក្មេងរំរាក់ពីហ៊ានឮថាកូនដឹកអីឃើញជីកតម្រៃជីអីមិនជីអីមិនជីតម្រៃវត្តភ្នំហ្នឹងណាជីមិនវត្តភ្នំមិនក្មេងឯងជីតម្រៃមិនឲ្យកូនឃើញតែឡើងមករីមកមានការសំខាន់ណាស់មានឯងគេធ្លាប់ឃើញតាវិទើជីតម្រៃដែរតាឯងព្រោះដែរទេទៅខុសគ្នាតែអូនឯងតម្រៃមានធំឲ្យធ្ងន់ណាស់ហ្នឹងហើយហើយទៅណាមកណីរបងអើយមកប្រាប់ដំណឹងល្អក្មេងៗនេះនេះចាសូមនាំកូនប្រុសស្រីចាប់ពីអាយុពី9ខែដល់ក្រោម15ឆ្នាំមកទទួលវ៉ាក់សាំងរលាកខួរក្បាល JE ចាក់វ៉ាក់សាំង JE តែមួយមជុលដើម្បីការពារកុមារពីភាពពិការនិងស្លាប់ដោយជំងឺរលាកខួរក្បាលអូចេះខ្ញុំចាក់ឆ្នាំមិញម្ដងហើយអត់អីទេអត់អីទេចាក់ម្ដងទៀតក៏អត់អីដែរចាក់ម្ដងទៀតក៏អត់អីដែរពូអូកាន់តែច្រើនល្អដែរគ្រូយកកូនទៅចាក់ម្ដងទៀតមិញហ្នឹងហើយបើចង់ដឹងព័ត៌មានច្បាស់សម្រាប់ខ្ញុំអានឲ្យស្ដាប់អើពូអត់ចាំទេនេះអានដូចគ្នាអរទេចឹងជ័យតាគូនេះអ្នកគូស្ដាប់ខ្ញុំបាទយុទ្ធនាការផ្ដល់ថ្នាំបង្ការជំងឺរលាកខួរក្បាលដំណាក់កាលទី1ចាប់ពីថ្ងៃទី1ដល់ថ្ងៃទី15ខែមិនិលឆ្នាំ2016ខេត្តបន្ទាយមានជ័យសៀមរាបឧត្តរមានជ័យកំពង់ធំរតនគិរីក្រចេះស្ទឹងត្រែងមណ្ឌលគិរីព្រះវិហារបៃលិនពោធិ៍សាត់រាជធានីភ្នំពេញកំពង់ចាមព្រៃវែងកណ្ដាលនិងខេត្តបាត់ដំបងហើយដំណាក់កាលទី2ចាប់ពីថ្ងៃទី16ដល់ថ្ងៃទី31ខែមិនិលឆ្នាំ2016នៅខេត្តត្បូងឃ្មុំកំពង់ឆ្នាំងកំពង់ស្ពឺព្រះសីហនុតាកែវកំពតកែបស្វាយរៀងកោះកុងកំពង់ចាមព្រៃវែងនៅខេត្តកណ្ដាលចឹងហើយគេយកលុយអត់មិអូនអត់ទេអមអត់ទេអត់យកលុយយកកាក់អីទេដល់អូនោះល្អណាស់តែមានទៀតលេខទូរស័ព្ទលោកអោសតតការីអោកវិចិត្រប្រធានកម្មវិធីជាតិផ្ដាល់ឆ្នាំបង្ការក្រសួងសុខាភិបាល012 830 548 ចា៎អូច្បាស់ណាស់ឆាប់នាំកូនទៅណាបាទអូអត់ចោលទេអ្នកគ្រូរៀបការងារចាក់វ៉ាក់សាំងអត់អស់លុយចេះតែងាប់កូនទៅហើយជួយប្រាប់អ្នកចិត្តខាងហ្នឹងទៅចាំជួយបងប្អូនងាប់កូនទៅចាក់វ៉ាក់សាំងអស់គ្នាពូអើយមីងទេខ្ញុំនាំកូនខ្ញុំទៅហើយមកមីអើកូនអេមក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 ឡើងកុំឲ្យពេលកន្លងខ្លួនមកក៏មិននឹកឃើញថាកូនទេអាមើលកូនមានតែ2ហើយមើលកូនស្រីវាអូស្អាតអូស្អាតហើយមើលកូនប្រុសណាកូនឯងកុំនិយាយកូនស្អុយប្រៃអីចុះកូនណាកូនចុះចុះកំពើណាកូនចុះចុះកូនចុះកូនចុះណាអីពូពូអើឲ្យដល់កន្លែងអង្គុយអីនេះចុះកូនចុះតតទីងណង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 តាក់ទាញណាំងទាញណាំងទាញណាំងអឺអេងកូនអេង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 ពិបាកណាស់អញអើយនេះកាយផ្លូវបងនឹងអុយអុយកូនអុយកូនអុយអុយអូយអូយអើយអូយថៃអូយខ្ញុំប្រាប់ថាកូនទៀតណាអញថៃពូថៃឈឺក្បាលអាហើយមកជឺក្បាលមកចុកមកចុកពោះមកច្បាច់ពោះជឺក្បាលពោះអូ
អអូនអញើយដល់កូនកូនណាដល់កូនកូនណាមកមកមកសិនកូនអូកូនអើយម៉ាក់បញ្ញាទៅធ្វើការធ្វើអីមកឡើងមកឡើងមកមកឈប់ឡើងសុបមកអញមកបាច់ឯងមកមេជើងវ៉ាទេអីទេថយចឹងអស់លីងហ្មងមកឈប់អញអង្គុយខាងនោះសុបមកអញមកមកញាប់ណាស់កូនហើយកូនវាមិនដឹងទៅណាកូនឯងទៅហើយមកមកនេះមេជើងអើបើប៉ិនខ្លោកឯងនោះមកស្អប់ណាស់ណាចាំបានអីកូនធំឡើងចាំធ្វើអីកូនចាំបានពុនណោះតែយកពុនមកធ្វើស្អីបើសบายចឹងឆ្អឹងយ៉ាងនេះយកពុនមកធ្វើអីកូនយកពុនមកធ្វើអីយកតែដេកមើលអូដេកមើលទេហីអឺ isbolo spiral pistol at the pub ញ៉េកូនចេះខ្មៅហីនិយាយមួយកូនខ្ញុំបរៀនកូនឲ្យរៀនភាសាបរទេសអឺ and this print at the pub ហីអង់គ្លេសនិយាយចឹងភ្លឺចឹងបើមិនចេះអង់គ្លេសមកនិយាយមួយកូនដែរមិនអីស្ដាប់មិនចេះអង់គ្លេសមិនខ្ញុំនិយាយមួយកូនមិនអង់គ្លេសមួយមាត់ប្រាំងប្រាំងកូនរៀនអង់គ្លេសនិយាយ it in the print print at the pub កូនកូននេះអង់គ្លេសទៅនិយាយប្រាំងមួយកូនបើមិនចេះអង់គ្លេសក៏មិនភ្លឺនិយាយបែបខ្ញុំបើទៅប្រកាសមួយប្រាំងនោះក៏មិនបានមកប៉ុណ្ណឹងហ៎តាំងជាវ៉ាតាំងទៅបោះជាអតែទៅបោះជាអសំណាងខ្ញុំចេះលួចបានទៅអញឆ្ងល់ណាស់អញឆ្ងល់ហើយទៅវិញចាញ់ចាញ់អញថាមុខគ្មានដោយអញបើអានេះអញសុតមកនេះហ្នឹងមកមកពីអីតែនេះអញសុតអើកុំទៅបើកុំទៅណាងនេះណាងនេះណាងអាណាងនេះណាងនេះណាងអាបងប្អូនយើងឥឡូវចូលតាហ្នឹងដាក់ពីអញយយំអីណាធ្វើយំធ្វើយំតាពីអញហើយឯងពីណាម៉ែកូនធ្វើខ្លួនប្រុងទៅណាខ្ញុំសុំជូនមីអូនហ្នឹងណែទៅលេងផ្ទះអ៊ំវាចុងភូមិផ្លែតទៅថ្ងៃតែផ្លែតខ្ញុំមកវិញញ៉ាំមកវិញអញជិលមើលអាហ្នឹងណាអើយអាហ្នឹងតាប្រហែលដាច់ស៊ីស្រូវគេអេបើកូនវាអូអីចង់ជាងវាតែកូនណាកូនហ្នឹងណាវាយអើយវាយខ្ញុំបកលឲ្យដាច់ហ្មងណាក្រាស្នាមក៏មិនបាច់ដាក់ឈ្មោះកូនខ្ញុំដែរតោះមីអូននិយាយចឹងឯកូនឯងណាមើលស្រ័យអើយមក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 កាយណាកូនមកបាយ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 ក្បាលមកនេះកូនអើយយ៉ាប់ណាស់អញអើយយ៉ាប់កំណត់អញហ្នឹងកាលហ្នឹងអញមើលរឿងអ៊ូខុងហ៎មើលមកអើយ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 អញអញអាតម្លាញ់អាអញយកបន្ត្រៃ3ដងអីសវ៉ែពួកឯងយកមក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 នេះនេះជួយជួយទទួលទទួលទទួលបន្ត្រៃ3ដងជុំជុំជុំអើយយ៉ាយ៉ាស្រុកបុស្រុកបុស្រុកបុស្រុកអើចាចាអើយមកយីកោតកោតអេហេអូយកូនអញកូនអើយកូនអញដើរសុំកូនអើយណែឯងតែដេកមួយស្វាណាបាត់បានកូនមកចឹងកូនអញអានេះមកគេដឹងកូនអើយអើយដេកអើយកូនកូនអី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 ថៃបាក់ផឹកអីបាក់ផឹកអូនអីបាក់ផឹកហេហេជួយមកគ្រឿងនេះថៃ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 អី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 ថៃអាអាហ្នឹងបែបបែបឆ្លុយមកថៃហើយអាថៃឯងអញមកតាមផ្លូវគឺថាអញនឹងស្អិតខ្ជិលនេះវាឡើងទៅទីកាហូតហុងកុងតែធម្មតាទេណាអូម្ចាស់បងឲ្យប្អូនសុំមួយម៉ោងចាបងអូមើលដល់គឺផឹកជាជុំលេសស្រួលមកមិនអីទេណាម្ចាស់ប្អូនផឹកតិចតិចចិត្តអស់ខានហើយបងប្អូនវាហៅថាម្ចាស់បងម្ចាស់ប្អូនហូហូតែខ្ញុំមិនអត់ពូជដូចឯងណាអាមានពូជកំណើតអូចាប់កូនអញណាស់ហើយផឹកបានទេអាចាក់កោទៅឯងចាក់កោទៅអញចាប់រឿងកូនអញហ្មងដេញមើលកូនដេញមើល
ណែកូនណៃដូចមិនកូនមនុស្សទេអាហើយកុំចេះកូនអញស្អីក៏ដោយណែកុំអួតឯឃើញឯកូនតែមានពួយគឺកើតមកដល់ស្រៀងស្វាទេឈប់ឈប់ឈប់ក្នុងក្នុងទៅចង់ឲ្យបានផឹកបានណាមើលតើតែចង់បាក់ផឹកបាក់ស៊ីណាផឹកទៅផឹកផឹកស្រវឹងហើយក៏មិនណាឈប់ឯកូនហើយអញ្ចឹងឲ្យព្រមសង់ក៏ទៀនឲ្យអាតាមមកផឹកអូយចានេះអញផឹកទៅណាអត់អត់ទេឆងរុកអញកែវក៏អូរោគជាងអានេះទៀតអើយងាប់បាចែងជ្រុលមិនលូអញយកតែច្រាមកាយអូយហ្មងណាឯងផឹកឲ្យហើយទៅថ្ងៃហ្នឹងស្អែកដល់ថ្ងៃណូអើយលោកអើយហេហេនេះមកវិញអើអញ្ចឹងចាំទៅរកគេដាក់ខ្ញុំអើយបាញ់ហើយនេះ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 ណែអើឲ្យមកពេកគេដែរអាជឿនណែឲ្យទៅឲ្យទៅឲ្យទៅពេកគេដែរផឹកផឹកណែអាសំឡាញ់ណាអីកូនឯងចឹងឯងមិនយកទៅបលែងទៅភ្នំត្មៅហ៎ហើយយកទៅភ្នំត្មៅអាចបលែងពីរដងរត់ប្រទះវិញហើយហើយទៅវិញហ៎អូយយ៉ាប់អើយអញចង់ប្រាប់ឲ្យថាយើងផឹកហើយទៅថ្ងៃហ្នឹងស្អែកថ្ងៃទី8មិនទិវាប៉ុនសេនារីអើអញ្ចឹងយើងលែងបានផឹកហើយចាំធ្វើប្តីល្អអាណាសុទ្ធផឹកហើយទៅអាអញ្ចឹងដឹងអញចេញពីផ្ទះមកហ្នឹងអញវាយប្រពន្ធអញដេកថាហើយស្អែកពីវាយអញវិញឯងធ្វើចឹងមិនជាល្អទេអានេះកែឯងអានេះកែឯងឲ្យស្មើគ្នាអានេះអញជួលកំសៀវអានេះគេហៅថាអត់កំណើតវាយពុនចឹងអេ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 អានោះអានោះណូអីដេកទេដេកទៅធីងធីងដាក់ធីងធីងចង់ឲ្យស៊ីស៊ីបាយស៊ីបាយធម្មតាទេហាស៊ីបាយធម្មតាទេទៅចូលវាថាស៊ីកន្ទក់ចុះអត់ទេគេលោឯងបុកឲ្យម៉ត់ឲ្យបញ្ចុះតាមទៅយោយីដល់បងដល់អីស៊ីលឿនទីកាយទីនោះស្មោះសល់តាមគូទៀតទៀតអីណាប្រពន្ធទៅណាហើយប្រពន្ធអញទៅលេងតាគេបាត់ហើយកូនឯងមួយទៀតស្អាតណាកូនអញឯងណានោះសាសរេតាមកាត់ត្រឡុកហ្នឹងឯងទៅប្រាប់អញស្អីអញនៅមើលឯងហ្នឹងរងឯងអញទៅដើរវារងឲ្យប្រាប់អញទៀតអូយអ្នកគ្រូចាគ្រូទៅណាអ្នកគ្រូពេទ្យអូមកចង់ប្រាប់បងប្អូនទាំងអស់គ្នាឲ្យបានដឹងពីព័ត៌មាននេះណាជើញកាមែនណែកញ្ញានីឡាអានឲ្យគាត់ស្ដាប់អានកញ្ញាឡើងម៉ូនអីអត់ទេណែញ៉ៃហេកញ្ញាឈរខាងនេះមើលអានរួចឈរហ្នឹងក៏បានដែរឈរហ្នឹងក៏បានណាហ្នឹងហើយនេះនេះនេះខាងនោះខាងនោះរបស់វត្តមកមកកដាលឯងមកបើគេចាប់ហ្នឹងអូនក្មេងនេះកញ្ញាឈរតែឈរតែកញ្ញាកុំចេះតាហ៊ានដឹងមួកដឹងមកត់ផោវឯងគូពាក់គូពាក់អានេះឥឡូវនេះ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 កញ្ញានេះកញ្ចាស់អេទួងមកឥឡូវអេប្រឡប់ហើយអេនិយាយឲ្យដឹងទៀមខ្ពស់ឲ្យដឹងចាស់ទុំក្មេងយើប្រាប់ទៅដល់ប៉ុណ្ណឹងវាចង់ញ៉ាំអូយអូយបាយលោកញ៉ែញ៉ៃបាយលោកអូយបាយអានេះអូយចាំចាំមកទៅចាំមកស្ងៀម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 អញផ្លេចអញចោតកំយើមអូនកំយើមកំយើមកត់ទៅកំយើមកំយើមអូយអូនកំយើមកំអាយម៉ាក់ភ័យកូនកំពុំលើកជើងក៏កំលើកជើងលេចសុទ្ធដាក់គេឡាអូយបើឯងឯងទេមិនអញឯងរួមបាត់ផុតជុំផងទៅធ្វើឆ្នាំផងអូយនាងថាប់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 កូនចេះម៉ែវិញទេទៅវាយគូនក្មេងទៅថាចេះនោះមកណាចេញខ្លំច័ន្ទអត់ទៅបានមកអានអីអានមកអូយសើប្លែកប្លែកប្លែកណាស់ឥឡូវមកចាំដឹងព័ត៌មានអីគេនេះអត់ទេអានេះកញ្ញាថាអញ្ចឹងនេះកុំនិយាយប្លែកប្លែកនេះគេឲ្យគីឡូ1គីឡូ20000ទៅលុបហ្នឹងអេប្លែកមិនហៅស៊ីលក់កូនអញ្ចឹងបានថាអ្នកនឹងមើងងាយខ្ញុំហ្នឹងមិនបាច់យកដីទៅដាំទេដាំតែខ្នងក៏ចេញផ្សិតដែរនេះអេអានេះមក
កូនពូចមើលក្នុងមែនក្រហ្នឹងស្ដាប់ស្ដាប់ណាស្ដាប់បងប្អូនគ្នាចាហើយកញ្ញាសូមនាំកូនទាំងប្រុសទាំងស្រីអាយុចាប់ពី9ខែដល់ក្រោម15ឆ្នាំមកទទួលវ៉ាក់សាំងរលាកគូក្បាលអូយម៉ែប្អូនស្អីស្អីគេនិយាយស្រួលវ៉ាក់សាំងរលាកស្រួលលោកលាន់គេធ្វើអីចាប់វ៉ាក់សាំងជេអ៊ីបងអត់យើងបាត់វិញដាក់ឲ្យស្ទៀងអាយទៅទៅអេខ្ញុំទៅបាត់ញុំអូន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 អីអូនក្បាលជិះមុខវាអានេះអារឹងមុខវាកំ្លាយណាកំបើឃើញមុខវាចាំបើសាំងជេអ៊ីតែមួយមិនចូល13កាសុំហាពីស្អីមើលអានមិនច្បាស់ខ្ញុំអានវិញសូមនាំកូនប្រុសស្រីអាយុពី9ខែដល់ក្រោម15ឆ្នាំមកទទួលវ៉ាក់សាំងរលាកខួរក្បាលជេអ៊ីចាក់វ៉ាក់សាំងជេអ៊ីតែមួយមិនចូល13កាសពីកុមារពីភេទពិការនិងស្លាប់ដោយជំងឺរលាកខួរក្បាលមើលខ្ញុំអានវិញមើលអឡូឡូឡូឯងយកកូនយកទៅចាក់សាំងណាគេនេះមកហើយគេទេចាក់វ៉ាក់សាំងអានេះចាក់វ៉ាក់សាំងមិនទៅចាក់សាំងទេសាំងក្បាលឯងគេចាក់វ៉ាក់សាំងអូឯងមកអូអត់ទៅទេអត់ទៅទេមិនបានទៅមើលក្នុងរូបនេះមើលម៉េចហ្នឹងឲ្យកូនអញទៅចាក់បាច់ឲ្យមើលមជុលធំជាងមនុស្សនេះទៅចាក់បាច់តែមើលមជុលធំជាងមនុស្សចាំមិនចាក់បាក់ខ្ញុំនិយាយទៅពេលពួកឯងទៅដល់ហ្នឹងគេមានមជុលទូចចាក់ឲ្យកូនពួកឯងតែមិនមជុលធំណាចឹងហ៎បើយើងសុំកំងចាំជុលមាសបានហ៎អេហ្នឹងតើបងឯងកំងធ្វើលុយធំធ្វើខ្លួនខ្លួនឯងចាប់នាំកូនទៅណាបាទបាទនាំកូនទៅមើលឃើញមើលអត់ទៅអត់ជឿទេអត់ជឿទេកូនខ្ញុំអានេះវាសនំទេសនំម្ដាយដើមទេអត់មានតែជឿអាវាជឿអាគេកូនឯងល្ងីល្ងីឯងរកអីអាហ្នឹងអាឃើញស្បែកវាអំពើគេទេកូនឯងវាត្រូវគ្រូគេតាំងវាជន់ពេកគេមិនទូចអត់ទេមានតាក់តងអីនឹងសនំនឹងអំពើទេយកតែចាក់បាក់ខាងនេះបងសុំសួរមួយចង់និយាយឲ្យចេះក្មេងៗយើងមិនចាក់អំជុលទូចទេខ្ញុំរត់រៀនពេទ្យដែរបងអូនឈឺខ្ញុំគន់ចាក់ឲ្យដែរណាបាច់ទេអាយូវ៉ាមទៅវ៉ាមឲ្យចេះខ្ញុំលៀនពួកគេណាអូចាំគេដែរចាំគេដែរអូនខាតែខ្ញុំលៀនទៅវិញហើយណាតាតាតាខ្ញុំមិនទៅជឿអ្នកគ្រូឯងទេណែអីផឹកស៊ីសុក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 មកនាំឯងឈួតណែអត់ឈួតអានេះកូនអត់ធ្វើស្រួលមែននេះសុខភាពឃើញតាំងពីកើតមកចង់ហូតយកចាក់បាក់ទៅអញដឹងហើយមិនចាំកូនអញអញដឹងកូនអញកូនអញនឹងសនំម្ដាយដើមគ្មានអីជាងសបុកអាម៉ាល់ទេបុកអាម៉ាល់ទេសបុកក៏តែញ៉ាំងបុកចុះនេះមួយទៅក្មុំច្រកគ្រឿងឃើញសាច់វាចង់និយាយថាមិញកណៃនោមចាក់វ៉ាក់សាំងតែកូននេះលក្ខណៈចឹងទៅចាក់សាំងដែរតាកុំមកកូនអញឈួតទៅយកកូនអញចាក់វ៉ាក់សាំងហ្នឹងអើចុះអញមានកូនណាចាក់ពួកនេះភ្លើពួកនេះភ្លើកូនខ្ញុំញ៉ាំប្រាប់អានេះថាសនំម្ដាយដើមគេគិតថាខ្មោចម៉ាយវាមុនហ្នឹងមិននៅស្រឡាញ់កូនហ្នឹងចឹងវាអត់ចង់ឲ្យយើងចាំទេវាធ្វើអំពើស្អីហ្នឹងគ្មានអីជាងបាយសីទៀន5ទូ5សធោះដងទេឯងជឿអញអញរៀបអស់ឯងមកស្អាតទៀន5ទូ5សធោះដងមកគូតសាច់ឡើងកភើភើដេកដែរច្បងហ៎សំទោសហ៎ផ្លូវសតទេសំទោសតិចទៀតទៅអឺកូនមាសឪពុកពាក់នេះហេតុអ្វីបានកូនមិននាំចៅអញទៅចាក់វ៉ាក់សាំងជេអ៊ីដើម្បីការពារជំងឺរលាកខួរក្បាលឯងនេះរឹងណាស់អត់គិតដល់ចៅរបស់អញទេ
យេតែឯងជាឡើងឯងត្រូវតែដឹងសតិស្មារតីនាំចៅអញទៅចាក់បាក់សាំងគេជាប្រញាប់អើលីហើយកូនចូលចម្រើនណាកូនកោងកោងកោងអើយអើយអើយលោកអើយខ្មោចខ្មោចអើយអើយអើយងាប់កូនឯងឯងយឯងឃើញខ្មោចខ្មាស់ចេះចេះខ្ញុំមកទន់មិនអស់កូនងាប់ឯងឲ្យខ្មោចខ្មោចមកលងថ្ងៃមកមិញមិនដែលមានខ្មោចឯណាមកលងទាំងថ្ងៃហីខ្ញុំស្បត់នេះលងខ្មោចខ្មោចឪពុកយើងមកមកពុកខ្លាប់យូរហីមកប៉ះឲ្យខ្ញុំបញ្ចូលសពទាំងអត់ជឿខ្ញុំទេនេះខ្ញុំមិនជឿមកប្រាប់ខ្ញុំយកកូនចាក់តាមវាក់សាំងការពារជំងឺលាខួរក្បាលឲ្យខ្មោចស្រស់ស្អាតឃើញទាំងថ្ងៃមកអត់ទេអារឿងចាក់វាក់សាំងខ្ញុំដឹងខ្ញុំទៅមកពីចុងភូមិមិញគេប្រាប់ដែរប៉ុន្តែខ្ញុំមិនជឿរឿងខ្មោចនេះទេមកលងស្ទើមិនអឺនេះបើជឿខ្មោចភ្លេចហេណែណែតំណាងខ្មោចភ្លេចបើជឿគេជឿអញមែនឃើញទេបើជឿខ្មោចបើជឿខ្មោចបើឲ្យស្បាត់ស្រីទៅមែនទេជឿពុកមែនបើជឿខ្មោចឲ្យមែនទេអញ្ចឹងគួរដឹងឲ្យប្រឡាយមើលមិនជឿឥឡូវមើលខ្លាន់ឲ្យហត់ហត់ហត់ភូមិមិញខ្ញុំទៅចុងភូមិខ្ញុំឃើញគេបកប្រកាសឲ្យយកក្មេងអាយុពី9ខែតោះតោះតោះក្រោមបោះកូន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 មកកូនមកមើលបីបីកូនបីកូនមើលអញបីម៉ាក់ណានេះមើលបីកូនស្រួលតើឯងខ្ញុំមើលណែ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 រីតាមចាស់ស្រួលអើយអូយខ្ញុំរីតាមចាស់ស្រួលអើយអើយប្រាក់កូនអញអើយទៅយកឲ្យប៉ែតគុយអីមើលអត់យកអីមកបោះទុកបោះអីឲ្យស្អាតអត់មកមកមកខ្ញុំជួយមកជួយមិនព្រមកាន់ឡើងទេខ្ញុំជួយជួយត្រឹមនឹងក៏មិនបានលឹងនេះគឺប៉ែតប៉ែតបាទជិះជិះគុយគុយគុយបាទដល់ខូនដល់ខូនដល់ខូននោះណាអ่าដាក់ដាក់នេះដាក់នេះមកអាអាដល់គ្រូនេះផងណាគ្រូអូអាចឡើយចេះចេះចេះមានគ្រូចេះអូចេះអើគ្រូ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 អូណាលោកគ្រូក្មេងក្មេងមកឲ្យលោកគ្រូចាចាចាំតិចចាំតិចមួយចាំតិចបាទចាំតិចចាអូឲ្យដល់លោកគ្រូយ៉ាងចឹងហីមកចាក់គ្រូអើយជំរាបសួរលោកគ្រូបាទកកកកអូជើងជើងជើងនឹងហើយមកចាក់វ៉ាក់សាំងការពារជំងឺអាលៀកសោមគួណាជើងអុយនាំកូនមកចាក់វ៉ាក់សាំងខ្ញុំអត់កូនចាក់គេណាអុយជើងអុយបាទបាទអុយណាសិនណាណាអពូណាមីងមីងអុយលេងសិនណាមីងចាំផ្លែតចាអូយគេចុំគ្នាកន្លែងឃើញអត់ណាប្តីញ៉ាំតន់មកអើយនៅអត់ឃើញផងកន្លែងពោះអាទូចទូមកខ្ញុំមកមុនណែណែណែកៃចាជួយមកមកគូគូគូវាក់ខ្ញុំមកវាក់ខ្ញុំមុនអឺណែមីងមកអុយថ្ងៃនេះក៏បានណែមីងនេះគួយនោះខ្លះគួយនេះខ្លះកូនមកគួយនេះហ่าកូនមកអេបាទស្មាស្មាខាងស្ដាំមកដាក់ស្មាខាងស្ដាំអូចាក់អានោះកូនឲ្យស្រួលអត់ឈឺទេកូនចាគៀបឈឺឯងកូនមកចាចាគៀប
កុំក្តាខ្ញុំខ្លាចណាស់ណែយកនំនំកូនយកនំកូនខ្លាចយកនេះចាក់មែនតែនណាកូនណាស្មៃឲ្យវាសាក់ពួកខ្ជិលទេឆ្លៀតកាសចាក់មកចាក់ចាក់អញ្ចឹងចាក់អញ្ចឹងប្រឹងហីគាត់ចាក់ទៅណាអូយបាយបាយមកកណោះឲ្យខូចអាបាយមកកណោះឲ្យមានកាន់កូនឲ្យស្រួលបដាមអ្នកគ្រូបិញយកអស់ខ្ញុំទី3អឺអូអូកូនគេខ្លាហានណាស់អើយខ្ញុំទេឃើញទេដល់ហ្នឹងមិនបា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 នចាញ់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 កូនខ្ញុំដល់ចាឲ្យទៀតចាឲ្យតោបាទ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 ចាចូលដៃចូលដៃគឺអីចាចឹងបែចំចឹងចាអូយអាហ្នឹងជាសញ្ញាថាចាក់ហើយអ្នកគ្រូបាទអឺឈើលេងអត់ខួចអត់បញ្ហាអត់មានអត់មានបញ្ជាក់ចាក់ម្ដងទៀតទេណាអូអ្នកគ្រូកូនខ្ញុំមកអឺអូនខ្ញុំខ្លាចអីកូនកូនខ្ញុំនេះអត់យំអត់អីទេនេះកូនខ្ញុំខ្លាចមែនតើកូនខ្ញុំយំហីបាទគឺអាយអីសុំសុំសុំអាមចូលធំអានេះអានេះវាចេះមហាធនណាវាអត់ចៃអីទេវាដៃជ្រត់តែកេះដៃតែកូនអាហ្នឹងយើងរស់បានយូរវែងណាកូនចាកុំភ័យកុំព្រួយណាណាតែចាក់ចាក់ទៅបាយអីទេអីប៉ែតប៉ែតគេឲ្យលាក់ខួរក្បាលចាក់ក្បាលហ្មងទៅញាប់ឈៀតចុះចេះជឹកប៉ែតកុំបាញ់ជឹកអឺជិះទៅកុំចាញ់កុំមើលកូនកុំមើលកុំមើលកូនកុំមើលកូនកុំមើលអានេះមកអីធ្វើមកលោមើលជាងរឿងចិនទៀតណាអើកូនកូនកូនខ្ញុំហើយកូនខ្ញុំម្ដងកូនខ្ញុំកុំយំអីកូនមកមកកូនកុំយំកុំយំកូនណាអើអត់អីកូនអត់អីកុំយំកូនខ្ញុំប្រាំងយំកូនខ្មែរអត់យំកូនកូនឯងយំស្រីមកកូនខ្ញុំអួយតាមចាំមកទៅប្រាប់ប៉ាប្រាំងអីកូនឲ្យលឿនណាប៉ាប៉ាប៉ាខ្មែរជួយចាប់គូជួយចាប់ជួយចាប់ទៅអមអត់កូនលេចចំហងយហេកូនអត់ចាប់អត់អីក៏អត់ឈឺទេក៏អត់ឈឺទេអត់ឈឺទេជួយជួយអត់ឈឺទេក៏អត់ឈឺទេអឺកុំកុំជឿពេកឈឺឈឺអត់ឈឺទេកុំជឿអត់ឈឺឈឺអត់ឈឺទេអឺ1 2 3 5 6 7 8 9 10ចាហើយកូនដៃចាកូនខ្ញុំមួយទៀតដល់បានអីខ្ញុំម្ដងចាតែគ្រូចាឲ្យច្រឡំហេមីងធំមីងភូមិយើងអឺមីងធំអាយុហ្នឹងតែអាអាពាក់មីនអត់យកកូនមកចាក់មែនអាហ្នឹងអត់ចង់ឲ្យកូនមានជីវិតរស់យូរវែងទេឆ្ងល់តែមកមកទៅចាស់ហ្នឹងខូចខូស៊ីនៅមួយគ្នាអឺមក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 តែញ៉ែគេបជើងមានធៀងទៅហ្នឹងតែគ្រូបែរចៅមួយទៀតហ៎អត់ឈឺទេហើយចាំអញចាក់ឲ្យ1 2 3ឈូចឈូចឈូចបបបាត់ឲ្យបាត់អត់យំសោះឃើញទេចលក់ដៃអ្នកគ្រូមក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 ចូលមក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 អត់ឈឺអីទីខ្ញុំនៅចាំជួយចាប់កូនខ្ញុំមួយអាមួយនោះរើរើសាហាវណាអើយមកហើយលោកអើយកូនមកអូយវ៉ាយសុគន់ណាមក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 អើយអរគុណឯអ្នកគ្រូអឺតាអូសុំទោសលោកគ្រូវាជួយជួយហៅគ្នា20តាកណាតាកណាដឹកខ្លួនយើងបើកយឺតទៅជួយហៅគ្នា20អ្នកជួយចាប់កូនខ្ញុំចាំចាំចាំមកមកមកអីនេះគ្រូនេះឯងនេះមកគេលើអីមានយកខ្សែកូនមកចងកូនយើងគួយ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 លើភ្លើងគួយនេះតកូនមីសរសៃកូនណាអូរើតាហាងណាស្វែងចែកចកកូនចែកចកនេះគេចែកចកចែកស្វាងស្ដាំមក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 គេគ្រូតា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 គេជាមួយចាចាឆាតអូយតាខ្លាចអីទេអូនមកមកកូនណាអូនកូនអូអូអូអ ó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 
អអកូនអអអកូនអអតាទីណាំងទីណាំងមើលកំភៃកូនណែហេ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 យ៉ារិះអោយលោកអាយលោកអោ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 តន្ទីតិចណាតិចតិអឺតិចតិចចាអអចាក់ចាក់ណាអើបុតបុតបុតអេណែអេអើយអើយមកបាយអើយអើយអូយចាំមកចាំអើយចាប់បាត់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 អូយសុំទោសលោកគ្រូចាំខ្ញុំបលួងវាឲ្យចាក់ទាល់បាត់ណាគាត់ណាអូយបងប្អូនទៅស្វាតបាទអរគុណច្រើនទេបងប្អូនបាទនេះជារឿងកំ pl ៃក៏ប៉ុន្តែវាជាព័ត៌មានពិតសូមបងប្អូនបាទនាំកូនមកចាក់វ៉ាក់សាំងការពារជំងឺរលាកខួរក្បាលបានទាំងអស់គ្នាបាទសូមអរគុណច្រើនបាទរឿងកំ pl ៃនេះសូមចាប់បាទចាអរគុណច្រើនបងបាទ